រឿងសត្វរើគ្នាធ្វើស្ដេចខ្ញុំបកណាអាត្មាភាពឈ្មោះខនមករារៀននៅថ្នាក់ទី 2 នៃសាលាពុទ្ធិកបឋមសិក្សាទូទៅត្បូងសូមអានរឿងសត្វរើគ្នាធ្វើស្ដេចក្នុងការបន្ទាន់ខាងកំបាំងបាតស្ងាត់កន្លងរំលងយូរលងណាស់មកហើយមនុស្សទាំងអស់នៅលើផែនដីក្នុងពិភពលោកនេះពុំទាន់មានរណាមួយជាធំសម្រាប់ត្រួតត្រាគ្នានៅឡើយលុះជំនាញការមកជាខាងក្រោយទៅគេជំនុំគ្នាលើកមនុស្សម្នាក់ជាសត្វដាក់នាមថាព្រះសមុទ្ររាជឲ្យឡើងសោយរាជសម្បត្តិនិងគ្រប់គ្រងអាណាប្រជានុរាស្ត្រតទៅពពួកសត្វទាំងឡាយគឺសត្វមរឹកបាក់សីនិងមច្ឆជាតិការបើបានឃើញមនុស្សមានស្ដេចមួយអង្គសម្រាប់ត្រួតត្រាប្រជាពលរដ្ឋទូទៅដូច្នោះក៏នាំគ្នាផ្អើឆោឡោជ្រួលច្របល់ប្រកបប្រកាសឲ្យពិភពលោកគឺមនុស្សនិងសត្វទាំងអស់ដឹងថាពពួកខ្លួននេះពុំទាន់មានស្ដេចសម្រាប់ត្រួតត្រានៅឡើយទេដើម្បីឲ្យពិភពលោកជួយគិតគូរអំពីពពួកខ្លួននេះផងមិនយូរប៉ុន្មានមនុស្សទាំងអស់ក៏នាំគ្នាជួយគិតគូររើសរកស្ដេចឲ្យពពួកសត្វទាំងនោះគេបានតាំងសារិទ្ធិសីដែលជាសត្វខ្លាំងពូកែមានរិទ្ធអង្អាចមានប្រាជ្ញាឆ្លៀសវៃនិងចរិយាស្រគត់ស្រគំជាងគេឲ្យធ្វើជាស្ដេចមរឹកពពួកសត្វមរឹកទាំងឡាយពេញចិត្តនឹងស្ដេចរបស់ខ្លួននេះដោយឥតមានប្រកាសអ្វីឡើយពពួកត្រីគេបានតាំងអនន្តមច្ឆាដែលជាត្រីធំជាងគេឲ្យធ្វើជាស្ដេចមច្ឆជាតិទាំងអស់ពពួកសត្វមច្ឆាក៏ទទួលយកដោយពេញចិត្តយ៉ាងក្រៃលែងឯពពួកបក្សីលុះបានមកជំនុំរើសរកសត្វដែលនឹងឲ្យធ្វើស្ដេចនៃបក្សីទាំងពួងស្រាប់តែមានភេកជនពីររូបចូលឈ្មោះឲ្យគេតាំងគឺសត្វក្អែកមួយសត្វមៀមមួយសត្វទាំងពីរនេះសត្វតែមានសត្វជាបរិពាយ៉ាងច្រើនរៀងខ្លួនសត្វទាំងពីរនេះមានកំណត់ចង់ធ្វើជាស្ដេចគ្រប់គ្នាម្លោះហើយក៏បំបីជាពួកបាក់ដើរឃោសនាប្រកួតប្រជែងអួតតែបាក់ពួករបស់ខ្លួនរៀងខ្លួនមិនតែប៉ុណ្ណោះថែមទាំងដើរឃោសនាបន្តបង្អាប់គ្នាទៅវិញទៅមកផងខាងក្អែករណានឹងឲ្យអាសត្វមៀមធ្វើជាស្ដេចកើតបើភ្នែកវាធំឡាស់តែកាលណាវាបានធ្វើជាស្ដេចលើបាក់ផងទាំងពួងវានឹងបំផ្លាញអស់បក្សីផងនានាបើអ្នកទាំងអស់គ្នាមិនជឿខ្ញុំត្រូវអ្នកមើលតែភ្នែកវាយើងគង់យល់បានថាវាជាសត្វកាចយងក្នុងពិតប្រកបមែនឯពពួកសត្វមៀមក៏ឃោសនាបណ្អាប់ទៅសត្វក្អែកវិញថាយើអាសត្វក្អែកខ្មៅទាំងឆ្អឹងឯនេះជាសត្វខ្មៅមិនមែនខ្មៅតែរោមស្លាបនិងសាច់ប៉ុណ្ណោះទេខ្មៅរហូតដល់ទៅចិត្តគំនិតទៀតបរណាសូចិត្តតាំងអាសត្វក្អែកធ្វើជាស្ដេចក្អែកវានឹងជិះជាន់សង្កត់សង្កិនលើសត្វនានាមិនខានព្រោះអានេះចិត្តខ្មៅណាស់វាជាសត្វធ្លាប់រកស៊ីពុំតាមសមាអាជីវទេវារកស៊ីតែលួចឆក់របស់គេជាអាហារបើវាបានធ្វើស្ដេចវានឹងលេងលួចឆក់ហើយវាទៅសង្កត់កគេយកស៊ីទាំងភ្នែកស្រស់តែម្ដងអ្នកទាំងអស់គ្នាមិនបាច់គិតឲ្យវែងឆ្ងាយទេមើលរបបវារកស៊ីសប្ថ្ងៃនិងចរិយាក្រឡេមក្រលើមហើយនឹងសម្បល់ស្បែកវាក៏គង់ដឹងហើយភេកជនក្អែកនឹងមានឃោសនាប្រឆាំងគ្នាយ៉ាងនេះរហូតទាល់តែចែកជាបកពួកយ៉ាងធំកើតជាឆ្លោះប្រកែកគ្នាយ៉ាងខ្លាំងទៅពពួកសត្វទាំងអស់ដែលមិនចូលដៃជើងខាងបកណាក៏ជំនុំគ្នាតាំងសត្វហងឲ្យធ្វើជាស្ដេចនៃសត្វបក្សីទាំងអស់រហូតមកព្រោះហេតុនេះបានជាក្អែកនឹងមានចេះតែស្អប់គ្នាដល់រាបមកដល់សពថ្ងៃនេះជាប់ជាទម្លាប់មួយដែលបែងសត្វជាពួករកស៊ីពេលយប់ពួករកស៊ីពេលថ្ងៃហើយទាំងពីរពួកនេះឃើញគ្នាមិនបានទេដំណើររឿងនេះខ្ញុំសូមចប់តែប៉ុណ្ណេះ